ធូចិត្តអប្សរាបានចាប់ផ្ដើមការងារជួសជុលខ្លងទ្វារខាងត្បូងប្រាសាទព្រំនាដើមឆ្នាំ2023នេះអញ្ញាធូចិត្តអប្សរាសហការជាមួយស្ថាប័ន ASI របស់ឥណ្ឌាបានចាប់ផ្ដើមគម្រោងជួសជុលឡើងវិញខ្លងទ្វារខាងត្បូងនៃប្រាសាទព្រំក្នុងគោលបំណងធ្វើយ៉ាងណាឲ្យសំណង់ខ្លងទ្វារដែលបាក់ស្រុតទួលគ្រឹះនិងកំពូលមុខព្រំទាំង4ខាងលើបានរលុះធ្លាក់បានរូបរាងដោយកត្តាផ្សេងផ្សេងអស់រយៈពេលជាយូរឆ្នាំហើយនោះអាចងើបឈររឹងមាំឡើងវិញនិងមានសុវត្ថិភាពគ្រប់គ្រាន់ក្នុងន័យខែរសាអភិរក្សស្នាដៃបុព្វបុរសខ្មែរមានតម្លៃមិនអាចកាត់ថ្លៃបានព្រមទាំងលើកតម្លៃសោភ័ណភាពប្រាសាទព្រំជាពិសេសបង្អួតសម្រាប់ភ្ញៀវទេសចរដែលចូលមកទស្សនាប្រាសាទព្រំនិងឆ្លងកាត់វងទស្សនាផ្លូវវងតូចជាដើមលោកស៊ីងស៊ូតអ្នកអនុវត្តគម្រោងសហប្រតិបត្តិការឥណ្ឌាកម្ពុជាដើម្បីអភិរក្សនិងជួសជុលប្រាសាទព្រំបានមានប្រសាសន៍ថាគម្រោងជួសជុលខ្លងទ្វារខាងត្បូងប្រាសាទព្រំនេះបានចាប់ផ្ដើមនៅដើមខែមករាឆ្នាំ2023នេះតទៅដោយនៅក្នុងគម្រោងនេះដែរការជួសជុលមិនត្រឹមតែលើខ្លងទ្វារប៉ុណ្ណោះទេភាគីកម្ពុជានិងឥណ្ឌាក៏នឹងជួសជុលកំពែងសងខាងប្រវែង20ម៉ែត្រដែលដួលរៀបដល់ដីនោះផងដែរលោកស៊ីងស៊ូតរំពឹងថានៅរយៈពេល2ឆ្នាំខាងមុខបន្ទាប់ពីការខិតខំប្រឹងប្រែងជួសជុលរបស់អ្នកជំនាញខ្លងទ្វារនិងកំពែងផ្នែកខាងត្បូងនៃប្រាសាទព្រំនឹងរឹងមាំស្រស់ស្អាតឡើងវិញលោកបន្តថាដំណាក់កាលនៃការជួសជុលគឺត្រូវធ្វើការសិក្សាប្លង់ធ្វើកំណាយស្រាវជ្រាវអំពីការខូចខាតរៀបចំផ្គុំនិងជួសជុលថ្មឡើងវិញបន្ទាប់មកធ្វើការពង្រឹងគ្រឹះនិងរៀបចំផ្គុំថ្មចូលនៅទីតាំងដើមវិញហើយការងារជួសជុលនេះធ្វើឡើងតាមបច្ចេកវិទ្យា Anastilosis អ្នកជំនាញរូបនេះបញ្ជាក់ថាខ្លងទ្វារខាងត្បូងនៃប្រាសាទព្រំនេះបានស្រុបផ្នែកគ្រឹះបណ្ដាលឲ្យគួរខ្លងទ្វារនិងកំពូលព្រំបានគ្រីករហែកនិងបណ្ដាលឲ្យរលុះថ្មសន្ធប់ចូលក្នុងគូខ្លងទ្វារតែម្ដងករណីនេះអាចបណ្ដាលមកពីអាយុកាលសំណង់អាកាសធាតុដើមឈើនិងសត្វល្អិតនិងការកង្វះការថែទាំយូរអង្វែងជាដើមសូមបញ្ជាក់ថាប្រាសាទតាព្រំកសាងឡើងនៅដើមសតវត្សទី12នៃគ្រិស្តសករាជនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7បច្ចុប្បន្ននេះប្រាសាទនេះសម្បូរទៅដោយដើមឈើធំៗដែលជាចាប់អារម្មណ៍ពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាមិនចេះដាច់